សួស្ដីបងសួស្ដីអីហ่าឯងអ្នកមកពីណាដូចជាមិនដែលឃើញអូបងខ្ញុំអ្នកមកពីភ្នំពេញហ្នឹងណាអត់ទោះបងបងមានស្គាល់តែពលឹមអត់ហីមិនស្គាល់ពលឹមហ្នឹងណាអនាគតអូក្មេកយើងតាអីអូក្មេកណែសស្ងាត់មួតយើងណាស្គាល់ច្បាស់ណាព្រោះថាតែពលឹមហ្នឹងជាអនាគតអូក្មេករបស់យើងនោះនៅមុខនោះបាទអញ្ចឹងអរគុណច្រើនណាស់បងអឺសអាមិនអស់ម្នាក់នឹងស្អាតម្លេះអាខ្ញុំមិនដឹងហើយជួយញ៉ាំលេទៅដឹងអេវាមិនដែលអាម្នាក់នឹងស្អាតចឹងហើយវាមកនៅក្នុងភូមិយើងបងញ៉ែស្រីមិននឹងបានទៅហើយអ្វីដែលសំខាន់មកសួររកផ្ទះពលឹមអូក្មេកបងទៀតមិនកើតទេត្រូវតែរត់ល្បិចចាត់ការអានឹងមួយសិនប្រហែលជានឹងឯដឹងផ្ទះពលឹមហ៎តែបើផ្ទះពលឹមមិនក៏ស្ងាត់មនុស្សខ្លាំងម្ល៉េះជុំមកនឹងមកឯងបានថានីស័យព្យាយាមតែដងតែស្រីតែងន់មិនដឹងខ្លួនតែតែយកចិត្តតែតែខោទៅអូនរហូតដល់មានស្គាល់នូនមកចំណើមកដែរនេះឯងត្រង់ខាងពួកយើងមិនដែរស្គាល់គ្នាពេញតែចិត្តនឹងចិត្តមិនដាល់យើងបានជួបគ្នាតែបាត់នីស័យគាត់ស្អីនោះជួបទៅឲ្យនៅមកជាជាទៅធៀបមើលគេនឹងអាក្មួយពីខ្ញុំកំពុងតែមើលត្រីស្អាតនឹងអាពូមិនដឹងតែកូនអ្នកណាគេទេស្អាតក៏ស្អាតសុភាពក៏សុភាពកូនអញបើកូនពូខ្ញុំនេះខ្ញុំធ្វើជាកូនភាសាបានអត់ពលឹមជំរាបសួរពូល្អហាក្មួយនោះហាគឺជាកូនក្រមុំរបស់ពូមកចូលទៅក្នុងផ្ទះសិនមកបានពូតែប៉ុណ្ណេះដឹងតែបានញ៉ែអើយគុនតាចាប៉ុកនេះកូនបាញ់ទឹកស្ប៉ៃរួយហើយកូនរួយហើយប៉ុកគុនតានេះគឺជាក្មួយសំណាងគេទៅតែមកភ្នំពេញណាកូនជំរាបសួរបងបានជំរាបសួររីករាយដែលបានស្គាល់ណាចារីករាយដូចគ្នាខ្ញុំចង់មករៀនការដាំបន្លែពីអ្នកនាងនឹងណាសង្ឃឹមថាអ្នកនាងមិនថាអីថាបានទៅចោះជួយបង្រៀនផងណាមិនអីទេឲ្យតបងតាំងចិត្តរៀនសូត្រចាំខ្ញុំជួយបង្រៀនណាខ្ញុំគិតថាបើមានអ្នកគ្រូស្អាតបែបនេះប្រហែលជារៀនឆាប់ចាស់ហើយគុនតាពុកគិតថាដូចជាល្ងាចណាស់ហើយតោះពួកយើងចូលទៅសម្រាប់ក្នុងផ្ទះតើចាំពុកជុំមកនឹងមកឯងបានថានីស័យព្យាយាមតែដងតែស្រីតែសំចេញអ្នកនាងបងតើមុនញ៉ាំមកអត់អីហើយអ្នកនាងចេញជំនួសខ្ញុំមកអញ្ចឹងក៏បានដែរយកក្រមានេះតែឲ្យខ្ញុំសំណាងមួយទឹកផ្លាក់អាទៅកូនចាំពុកអុយទឹកនៅទីនេះមិនក៏ត្រជាក់ម្ល៉េះណោះអាកាសធាតុដូចជាក្តៅទេចំណែកឯទឹកវិញមិនក៏ត្រជាក់ម្ល៉េះបើមានបន្ទប់ទឹកងត់វិញមិនដឹងជាល្អយ៉ាងណាទេណោះបងប្រុសនេះកសែងតែនេះយកកម៉ាមកឲ្យបងមែនចាព្រៃនឹងយកកម៉ាមកឲ្យបងនេះកម៉ាតើកូននេះណាអញ្ចឹងខ្ញុំទៅសិនណាបានគូអស្ឡាញ់យ៉ាងណា
ម៉ៅនេះឯងទៅមកពីណាហ្នឹងខ្ញុំទៅមកធ្វើការទៅតែមកពីធ្វើការអញ្ចឹងម៉ៅមួយរយៈនេះយើងណាដូចជាមិនដែរឃើញឯងណាខ្វាយខ្វល់នឹងកតាសោះក្រែងកតាមានបងហើយតាម៉ៅទោះជាយ៉ាងណាឯងណាក៏ជាមិនដែររបស់គេដែរណាទោះបងទទួលថាកតាគឺជាកូនរបស់បងពិតមែនតែការពិតណាវាមិនអាចបកកាយបានទេណាម៉ៅឯងណាគួរតែប្រើពេលវេលានៅជាមួយកូនឲ្យច្រើនតិចទៅឯងណាកុំឲ្យខឹងកូនវាអត់ទេណាម៉ៅក្មេងណាគេមិនដឹងអីនោះទេបងឡំខ្ញុំណាធន់នឹងបងនិយាយខ្លាំងណាម៉ៅម៉ៅហើយមើលវាធ្វើចរិតមិនអាណិតកូនខ្លះទេអីបងនេះមើលត្រង់នេះគ្រូអីដង្កូវវានៅក្នុងមណ្ឌលមើលទៅចំការស្បៃពេលនិយាយបែបនេះពិតជាស្អាតស្អាតខ្លាំងណាស់តែបើប្រៀបធៀបជាមួយអ្នកគ្រូតាចាញ់អ្នកគ្រូតាដាច់ហើយនេះបងសំណាងមករៀនដល់ម្ល៉េះឬក៏មកបញ្ចុះខ្ញុំណាតែទាំងពីរយ៉ាងនេះប្រហែលជាបងសំណាងនេះជាព្រះនារីហើយបានមាត់អីរអិលយ៉ាងនេះហើយអ្នកគ្រូតាអស់ស្មោះត្រឹមខ្ញុំហើយមុខនេះមិនគួរទុកចិត្តសោះខ្ញុំនិយាយមែនណាបានទេមើលម្ល៉េះទៅអូយអាមុខសង្ហានេះមកអូក្លាញ៉ាំតាយើងផងអូយបើមុខស្អាតទៅមិនថាទេមុខមកក៏ឲ្យដូចមេកោចំអូក្លាញ៉ាំតាយើងផងចាំមើលណាយើងញ៉ាំញ៉ាំឲ្យឲ្យខ្ទេចដូចជាស្បៃអញ្ចឹងមើលទៅបរោះនោះស្អាតក៏ស្អាតសុភាពក៏សុភាពសំនឹងបងតាដល់ហើយមិនដូចអ្នកខ្លះទេមកឲ្យដូចសត្វជពូចហើយចរិតវិញដូចឆ្កែក្រំផ្ទះអូយសោះឯងថាឲ្យអ្នកណាហ្នឹងខ្ញុំមិនបានថាមើលឯងនោះទេខ្ញុំថាមនុស្សទីទៅបើបងឯងមានខ្លួនទទួលយកទៅអូយសោះសំបីតែឯងនេះក៏មិនកាន់ជើងបងដែរអាមុខស្រស់ឯងចាំមើលណាការដាំបន្លែនេះគឺងាយស្រួលទេឲ្យតបងនេះតាំងចិត្តរៀនកុំឲ្យតបងណាមកមើលអីផ្សេងខ្ញុំមើលស្បៃតាអូនតាអូនមកមើលស្បៃមិនក៏មិនហៅបងមកជាមួយផងបើបងមកជាមួយអូនណាបងអាចការពារអូនពីចោពីខ្មោចពីមូសបើមូសខាំអូនបងផ្ទះខ្លាចលើក្រោយក៏មកម្នាក់ឯងហៅបងមកជាមួយផងណាបងសង្ហាខ្ញុំមិនបានមកតែឯងណាគឺនោះបងពួកយើងធ្លាប់ជួបគ្នាអូបងចាំបានហើយថ្ងៃមុនអូនឯងប៉ាវបងចូល KTV អោបស្រី3 4តឯងអូបងតែខ្ញុំយីកុំប្រកាច់បងចាំច្បាស់ណាមិនអៀនមែនអៀនមែននិយាយទៅមនុស្សយើងមាត់ថាស្មោះតែច្រវិញអន់តើតើយកច្រឡំលើខ្ញុំអីតើហប់ចង់ទៅណានេះឯងចង់ញ៉ែអន្តាយើងផងណាមុខស្ទើស្ទើអញ្ចឹងកុំចង់ញ៉ែយល់ប៉ោបងកំពុងថងស្បៃមែនទេបងបាទកូនអញ្ចឹងចាំកូនជួយណាបងបាទពូនេះពូកំពុងតែថងស្បៃមែនទេចាំខ្ញុំជួយណាបងកាកូនគិតថាកូនធ្វើម្ហូបសិនហើយពូខ្ញុំដូចជាក្លៀនបាយហើយហីអាមិញចេះនេះមកជួយមកជួយទាំងពីរដល់ពេលទៅទៅទាំងអស់គ្នាយ៉ាប់ហ្មងណាពូពូពូឯណាអន្តានៅច្រានបាយខ្មួយបាទចឹងខ្ញុំទៅសិនឯពូហីអាមួយនេះកាន់តែផ្លាយទៀតហើយចាប់មងអាក្មេងសម័យឥឡូវឈប់ឈប់សិនតានេះប្រកាសឲ្យថាតានេះទៅធ្វើម្ហូបអ្ហ៎ប្រកាសទេហើយជួយបងគិតថាខ្ញុំធ្វើអីវិញហើយបងស្មានតែតាខឹងបងខ្ញុំមានអីទៅខឹងបងព្រួយបងខ្ញុំត្រឹមជាអ្នកស្គាល់គ្នាហ្នឹងអូភ្លេចថាពួកយើងត្រឹមតែជាអ្នកស្គាល់គ្នាហើយបងជាអ្នកមករៀនដាំបន្លែពីតានោះអីបើដឹងខ្លួនឯងនៅឆ្នាំពីខ្ញុំតិចទៅThank you.
អ្នកគ្រូតាអូយអ្នកគ្រូតាអ្នកគ្រូតាមិនបាញ់ទីអ្នកគ្រូនេះមកបាញ់ទឹកដាក់ខ្ញុំវិញបាត់ផលបងសំណាងខ្ញុំនេះមិនបាញ់បាញ់ទឹកដាក់បងទេខ្ញុំបាញ់ទឹកដាក់ស្ពេរបស់ខ្ញុំតាតែមកពីបងទេដាក់មកឆ្លកកន្លែងនេះដូចខ្លួនឯងនេះអ្នកគ្រូតាកាត់អីទៅមកកញ្ញាកញ្ញោតាំងពីល្ងាចមិញឬមួយក៏អ្នកគ្រូតាមិនចូលចិត្តខ្ញុំខ្ញុំមិនបានស្អប់បងទេហើយខ្ញុំក៏មិនបានតាំងចិត្តបាញ់ទឹកដាក់បងដែរខ្ញុំបាញ់ទឹកដាក់ស្ពេររបស់ខ្ញុំតាខាងនោះក៏មានស្ពេរដែរអូយអ្នកគ្រូតាអ្នកគ្រូតាបានហើយខ្ញុំទៅទឹកចោកអស់ហើយនេះថ្ងៃក្រោយបងមិនចង់ទៅទឹកក៏មកឈរក្បែរខ្ញុំអ្នកគ្រូតាក្រែងខ្ញុំនេះមករៀនសូត្រការដាំបន្លាពីអ្នកគ្រូឯងបើមិនឲ្យខ្ញុំដាក់តាមអ្នកគ្រូឲ្យខ្ញុំដាក់តាណាវិញតាណាតាទៅកុំឲ្យតែមកបាក់ខ្ញុំអ្នកគ្រូតាចាំមើលមាត់ខ្ញុំណាអត់ចង់ដរាបណាខ្ញុំមិនទាន់ចេះដាំបន្លាទេខ្ញុំមិនទៅណាទាំងអស់ប្រកាសហីថាមិនទៅប្រកាសហីអញ្ចឹងបានតានេះណាអូយអ្នកគ្រូតាអ្នកគ្រូតាមិនទៅណាអ្នកគ្រូតាខ្ញុំមិនទៅមិនទៅទេអូយអ្នកគ្រូតាអ្នកគ្រូតាអើឈឹងមនុស្សប្រុសអីអីក៏អន់ម្លេះគ្រាន់តែត្រូវទឹកប៉ុណ្្នឹងសោះក៏ចង់ក្រូនដែរខ្ញុំមិនបានចង់ក្រូននោះទេមនុស្សគ្រប់គ្នាដើរសួរមើលអ្នកណាគេចង់ក្រូនហ៎មាត់រអិលបើមាត់ខ្ញុំរអិលវារអិលទៅឆ្វេងរអិលទៅស្ដាំបាត់ហើយវាមិននៅមកកន្លែងចឹងទេគុនតានេះកូនណាបាញ់ទឹកស្បៃឲ្យនៅនឹងកូនរួយហើយពុកហ៎ក្មួយសំណាងនេះក្មួយទៅត្រូវស្អីមកនឹងដូចជាឆ្កែឆ្លាក់ទឹកនេះគឺខ្ញុំលើបងសំណាងល្អូថាគាត់ចង់ងូតទឹកអញ្ចឹងហើយក៏ខ្ញុំនេះបាញ់ទឹកស្បៃជំនួសគាត់ទៅត្រូវឲ្យពូគឺខ្ញុំនេះចង់ងូតទឹកសយោនឹងណាអិចណាក្មួយអាកដាបែបនេះដូចជាមិនសូវស្រួលទេប្រយ័ត្នក្រូនណាគុនតាចាពុកទៅទិញថ្នាំមកឲ្យបងឯងណាលេផងពុកគេនេះមានដៃមានជើងដែរតើមិនមិនឲ្យគេទៅទិញខ្លួនឯងទៅគុនតានេះកូនណាបានចរិតនឹងមកពីណាអិចគុនតាឆាប់ទៅទិញថ្នាំមកឲ្យបងឯងលេបទៅចាពុកអិចវីដេអូនេះអបធំធំដោយចាហួយពេជ្រធំហ្វាហ្វាចាហួយពេជ្រធំហ្វាហ្វាមានច្រើនរសជាតិដូចជារសជាតិក្រូចរសជាតិត្រសក់ស្រូវនិងរសជាតិប៊្លូប៊ឺរីឆ្ងាញ់ឆ្ងាញ់ចាហួយពេជ្រធំហ្វាហ្វាគឺជាផលិតផលរបស់ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូរបស់ខ្មែរយើងហ្នឹងដែលផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់និយាយរសជាតិវាឆ្ងាញ់អាចថ្នាំឲ្យអ្នកគេនៅនឹងមានតម្ងឯងគិតថាខ្ញុំនឹងឲ្យឆ្កែមែនម៉ៅនេះឯងឈប់មើលកូននេះបាយមារំពីកូនណាឯងស្រឡាញ់កូនណាឯងចូលទៅស៊ូនំគេបន្តិចទៅមកខ្លឹមម្នាក់ប្រុសនោះជាអ្នកណាគេអូម្នាក់ប្រុសនោះឯងគេមករៀនសូត្រការងារពីកន្តានឹងណាមកខ្លឹមកុំអោយគេសូមនឹកមិនកន្តាប់ពេកអីណាបាយមារំពីគេឯងចូលទៅនិយាយជាមួយគេបន្តិចទៅតែខ្ញុំជានែអោយបងទៅនិយាយជាមួយគេបងក៏ដឹងថាកន្តានេះគេមិនដាច់ស្រឡាញ់ខ្ញុំទេពេលខ្ញុំនិយាយទៅគេជឿខ្ញុំដែរអឺចាំបងនេះទៅនិយាយអោយបើឯងចង់ឲ្យកន្តាស្រឡាញ់ឯងឯងនេះខ្វល់ពីគេខ្លះផងមកខ្លឹមខ្ញុំទៅធ្វើការសិននេះណាហើយនិយាយអីបន្តិចគេចមុខនិយាយអីបន្តិចគេចមុខ